បាទសូមជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពរាប់អានតាមពេលវេលានឹងកំណត់មកពីម៉ោង4ដល់ម៉ោង5ថ្ងៃនេះអវត្តមានលោកម៉ែនសុជីតានិពន្ធនាយកគាត់ជាប់រវល់ធុរកិច្ចមានខ្ញុំអ្នកជំនួសលោកនៅក្នុងកម្មវិធីនេះដែរដំណើរការបានទៅដោយក្រុមហ៊ុន Vanet សវណ្ណភូមិដែលបានឧបត្ថម្ភនៅក្នុងកម្មវិធីនេះ Vanet សវណ្ណភូមិកាលពីកន្លងទៅថ្ងៃទីម្សិលមិញនេះមានការក្រុងបេលីបុកគ្រឹះវិឡាកូនកាត់នៅឯគម្រោងទី8បាទដែលចូលរួមជាមួយនឹងលោកយុទ្ធរាជានីបងនៅក្នុងគម្រោងនោះមានអ្វីដែរលោកសែនឧត្តមបាទនៅក្នុងគម្រោងអភិវឌ្ឍដីឡូតលំនៅឋានវណ្ណិតសវណ្ណភូមិ CTLV គម្រោងពុះដីឡូកំពុងមានការកើនឡើងជាលំដាប់ក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបាទដោយសារលំនៅគម្រោងលំនៅឋានបាទថ្មីថ្មីរបស់ក្រុមហ៊ុនរបស់វណ្ណិតសវណ្ណភូមិមិនថាតែអ្នកអង្គការធំធំដែលមានលុយរាប់លានអ្នកចំនួនថ្មីថ្មីដែលមានការបណ្ដាក់ទុនលក់ដីនោះទេគឺយើងឃើញថាមានតារាសម្ដែងតារាចម្រៀងតារាកំ្លែងមួយចំនួនក៏ធ្វើការពុះដីឡូសាងសង់ផ្ទះល្វែងលក់ផងដែរក្នុងនោះលោកយុត្រាឆានីដែលជាអតីតតារាសម្ដែងដ៏ល្បីឈ្មោះមួយរូបក៏ចូលរួមក្នុងការវិនិយោគទៅលើវិស័យអចលនទ្រព្យផងដែរបន្ទាប់ពីលោកបាត់មុខវិស័យពីសិល្បៈមួយរយៈពេលមកគម្រោងដីឡូរបស់ក្រុមហ៊ុនអចលនទ្រព្យមួយកន្លែងនៅមិនឆ្ងាយប៉ុន្មានពីផ្លូវជាតិលេខ4ដែលមានឈ្មោះថាវណ្ណិតសវណ្ណភូមិបាទ CTLV គឺជាគម្រោងរបស់លោកយុត្រាឆានីដែលកំពុងតែធ្វើការអភិវឌ្ឍទៅលើគម្រោងពុះដីឡូរបស់ខ្លួន9ហិកតានោះគឺជាគម្រោងទី8ទី7និងទី8ហើយស្ថិតនៅតាមផ្លូវក្រវ៉ាត់ក្រុងលេខ42ដែលជាតំបន់កំពុងអភិវឌ្ឍខ្លាំងរបស់រាជរដ្ឋាភិបាលនៅក្នុងការជ្រើសរើសទីតាំងសម្រាប់ធ្វើការពុះឡូលក់នេះលោកយុត្រាឆានីដែលជាម្ចាស់គម្រោងអភិវឌ្ឍដីឡូលំនៅឋានវណ្ណិតសវណ្ណភូមិ CTLV បានឲ្យដឹងថាមានទីតាំងល្អជាប់នឹងផ្លូវក្រវ៉ាត់ក្រុងជិតនឹងផ្លូវលបឿនលឿនចិត្តបរិយសង្ឃឹមថ្មីដែលជាគម្រោងអភិវឌ្ឍរបស់ធនាគារកាណាឌីយ៉ាលើផ្ទៃដីជាង1000ហិកតាហើយនឹងចិត្តបរិយជាច្រើនទៀតតាក់ទងទៅនឹងការអភិវឌ្ឍគម្រោងដីឡូនិងការសាងសង់ផ្ទះសម្រាប់លក់មួយចំនួនមានការធ្វើឡើងដោយមិនស្របទៅតាមត្រឹមត្រូវនោះទេដែលជាហេតុធ្វើឲ្យប្រជាពលរដ្ឋធ្វើការទិញអចលនទ្រព្យទាំងនោះទៅធ្វើឲ្យមានបញ្ហានៅពេលក្រោយប៉ុន្តែសម្រាប់ការអភិវឌ្ឍគម្រោងរបស់ក្រុមហ៊ុនបាទវណ្ណិតសវណ្ណភូមិនេះបាទគឺថាធ្វើទៅស្របច្បាប់ហើយនឹងមានឡងរឹងបាទជូនដល់អតិថិជនគ្រប់ទាំងអស់ដែលធ្វើជូនបាទសម្រាប់អតិថិជនដែលមកជាវដីឡូនៅផ្ទះល្វែងរបស់វណ្ណិតសវណ្ណភូមិបាទប្លង់រឹងនឹងស្មើនឹងអាល់ម៉េតអាល់ម៉ាបគេហៅថាអាល់ម៉ាបភាសានឹងខ្ញុំអត់សូវទេភាសាបច្ចេកទេសប៉ុន្តែទោះយ៉ាងណាក៏ដោយចំណុចសំខាន់របស់ក្រុមហ៊ុនវណ្ណិតសវណ្ណភូមិនេះគឺស្ថិតនៅលក់ដីឡូនឹងគឺស្ថិតនៅផ្លូវកបាត់ក្រុងបាទលេខ42ជាប់លបឿនលឿនទៀតបាទឥឡូវខ្ញុំសូមអបអរសាទរបន្តពីនេះចូលនឹងព័ត៌មានជាបន្ត